តោះមកដឹងអំពីចរិតលក្ខណៈលំអិតនិងវិបត្តិមួយចំនួនតាមរយៈខែកំណើតតើអ្នកដឹងទេថាខែទាំង12អាចបង្ហាញពីលក្ខណៈផ្ទាល់ខ្លួនរបស់មនុស្សម្នាក់ៗបានយ៉ាងច្បាស់តើយើងជាមនុស្សបែបណាបុគ្គលិកលក្ខណៈដ៏ជ្រាលជ្រៅរបស់យើងនឹងជាមនុស្សប្រភេទណាតោះមកដឹងលំអិតទាំងអស់គ្នាថាតើត្រូវទៅនឹងអ្នកដែរឬទេ1ខែមករាអ្នកដែលកើតនៅក្នុងខែមករាគាត់គឺជាមនុស្សដែលមានទំនួលខុសត្រូវខ្ពស់មានមហិច្ឆតាចេះប្រុងប្រយ័ត្នស្គាល់តម្លៃរបស់វត្ថុក៏ជាមនុស្សដែលមានទំនុកចិត្តលើខ្លួនឯងខ្លាំងណាស់ចូលចិត្តការប្រគួតប្រជែងប៉ុន្តែមិនងាយបង្ហាញអារម្មណ៍ចេញមកក្រៅនោះឡើយ2ខែកុម្ភៈអ្នកដែលកើតនៅក្នុងខែកុម្ភៈគឺជាមនុស្សរីករាយនិងសកម្មខ្លាំងតែមានស្នាមញញឹមពោពេញទៅដោយធម៌ពលវិជ្ជមានមានភាពច្នៃប្រឌិតនិងចូលចិត្តដើរតាមអ្នកដទៃស្រឡាញ់សេរីភាពប៉ុន្តែមានផ្នែករឹងរូសនិងប្រកាន់ខ្ជាប់នូវច្បាប់ទម្លាប់និងវិន័យរបស់ខ្លួនឯងជាខ្លាំង3ខែមីនាអ្នកដែលកើតនៅក្នុងខែមីនាជាមនុស្សដែលមានចិត្តអាណិតអាសូរដល់អ្នកដទៃងាយស្រួលក្នុងការចោះសម្រងជាមួយនឹងមនុស្សជុំវិញខ្លួនអាចសម្របទៅនឹងស្ថានភាពគ្រប់បែបយ៉ាងបានយ៉ាងល្អលើពីនេះពួកគេក៏ជាមនុស្សមានវិធីសាស្ត្រច្រើនចូលចិត្តសង្កេតប៉ុន្តែចូលចិត្តវាតម្លៃអ្នកដទៃដែលមិនដឹងខ្លួន4ខែមេសាអ្នកដែលកើតនៅក្នុងខែមេសាគឺជាមនុស្សដែលមានធម៌ពលខ្ពស់មើលពិភពលោកនៅក្នុងពន្លឺវិជ្ជមានចូលចិត្តរៀនពីអ្វីដែលថ្មីថ្មីស្មោះត្រង់និងឆ្លាតវៃមានការចងចាំដ៏ល្អស្មោះត្រង់ទាំងស្រុងជាមួយមិត្តភ័ក្តិប៉ុន្តែមនុស្សកើតក្នុងខែនេះក៏ជាមនុស្សងាយឆាប់ខឹងនិងមានចិត្តឆេវឆាវខ្លាំងផងដែរ5ខែឧសភាអ្នកដែលកើតនៅក្នុងខែឧសភាជាមនុស្សម្នាក់ដែលយកចិត្តទុកដាក់យ៉ាងខ្លាំងមានការប្រុងប្រយ័ត្នខ្ពស់ចំពោះខ្លួនឯងក៏ជាមនុស្សតាំងតៃណាស់ដែរមិនបត់បានច្រើនស្រឡាញ់យុត្តិធម៌មិនចូលចិត្តទាញយកប្រយោជន៍ពីអ្នកណាទេក៏មិនឲ្យគេដាក់ខ្សែលើនោះដែរចរិតមួយទៀតរបស់មនុស្សខែនេះគឺរឹងរូសមានអ្នកពេលសម្រាប់ចរិតអ្វីមួយតែងប្រើកំណត់ផ្ទាល់ខ្លួនជាការផ្ដោតសំខាន់6ខែមិថុនាអ្នកដែលកើតនៅក្នុងខែមិថុនាគឺជាមនុស្សដែលមានការអត់ធ្មត់ច្រើនអាចរស់រៀនបានល្អអាចស្ថិតនៅក្រោមសម្ពាធបានយ៉ាងងាយជាមនុស្សនិយាយត្រង់និងមានប្រាជ្ញាខ្លាំងទំនោរមើលទៅពិភពលោកដោយមនសិការជាជាងប្រើអារម្មណ៍និងកម្លាំងប៉ុន្តែអ្នកខែនេះមិនសូវជាមានការប្រុងប្រយ័ត្ននោះឡើយ7ខែកក្កដាអ្នកកើតនៅក្នុងខែកក្កដាជាមនុស្សរសារប្រកាន់ខ្ជាប់នៅទំលាប់ខ្លាំងក៏ជាមនុស្សម្នាក់ដែលមើលពីខាងក្រៅទៅដូចជាកោងកាយខ្លាំងតែធាតុពិតមានចិត្ត slot bolt មានចិត្តសប្បុរសនិងចូលចិត្តជួយអ្នកដទៃប៉ុន្តែពេលខ្លះមានអារម្មណ៍មិនស្ថិតស្ថេរនោះឡើយ8ខែសីហាអ្នកដែលកើតនៅក្នុងខែសីហាគឺជាមនុស្សដែលមានទំនុកចិត្តខ្ពស់លើខ្លួនឯងពោពេញទៅដោយភាពជឿជាក់គាត់ក៏ជាមនុស្សពូកែជំនះមានភាពជាអ្នកដឹកនាំហើយកម្រនឹងចោះចាញ់អ្នកណាម្នាក់ណាលើពីនេះពួកគេក៏ជាមនុស្សដែលមានគោលដៅច្បាស់លាស់ប៉ុន្តែឆាប់ខឹងនិងមិនសូវពូកែចេះអត់ធ្មត់ប៉ុន្មានទេក៏មិនចូលចិត្តឲ្យអ្នកណាមករិះគន់គេនោះដែរ9ខែកញ្ញាអ្នកដែលកើតនៅក្នុងខែកញ្ញាជាមនុស្សដែលមានមន្តស្នេហ៍អាចតាក់ទាញមនុស្សគ្រប់កម្រិតពូកែទំនាក់ទំនងចេះរៀបចំនិងតម្រង់ទិសលំអិតខ្ពស់មនុស្សទាំងនេះក៏ចូលចិត្តចំណាយពេលធ្វើអ្វីដែលខ្លួនចូលចិត្តមិនខ្វល់ពីក្រសែភ្នែកនិងសម្ដីអ្នកដទៃឡើយហើយក៏ជាប្រភេទដែលមានពិភពតខ្លួនផងដែរ10ខែតុលាអ្នកដែលកើតនៅក្នុងខែតុលាគឺជាមនុស្សដែលចេះអាណិតអាសូរដល់អ្នកដទៃចូលចិត្តស្របជាមួយអ្នកដទៃមិនចូលចិត្តឈ្លោះប្រកែកគ្នាស្រឡាញ់សន្តិភាពមានសុជីវធម៌និងរូរីរាក់ទាក់ចូលចិត្តចូលប្រឡូកនៅក្នុងសង្គមប៉ុន្តែក៏ជាមនុស្សងាយប្រែប្រួលឆាប់ថុញអារម្មណ៍ស្ថិតស្ថេរនោះទេ11ខែវិច្ឆិកាអ្នកដែលកើតនៅក្នុងខែវិច្ឆិកាគឺជាមនុស្សដែលតែងតែប្រុងប្រយ័ត្នឆ្លាតវៃមានប្រាជ្ញាខ្លាំងហើយស្រឡាញ់ភាពត្រឹមត្រូវនិងយុត្តិធម៌អ្នកទាំងនេះក៏ជាមនុស្សដែលចូលចិត្តកាត់និយាយអីធ្វើនឹងរួមទាំងបង្ហាញខ្លួនឯងដោយផ្ទាល់និងត្រង់ពេលខ្លះសម្ដីត្រង់ធ្វើឲ្យប៉ះពាល់អារម្មណ៍អ្នកជុំវិញខ្លួនដែលមិនដឹងខ្លួននោះឡើយ12ខែធ្នូអ្នកដែលកើតនៅក្នុងខែធ្នូគឺជាមនុស្សរីករាយក្នុងការរៀនអ្វីដែលថ្មីចូលចិត្តជួនខ្លួនឯងទៅកន្លែងដែលមិនធ្លាប់ស្គាល់ជាមនុស្សមានគំនិតសតិធិនិយមមានគំនិតច្នៃប្រឌិតប៉ុន្តែមានចំណុចខ្សោយមួយនោះគឺខ្វះការអត់ធ្មត់ងាយខឹងឆេវឆាវរឿងតិចតួចក៏ធ្វើឲ្យប៉ះពាល់អារម្មណ៍បានដែរ